បាទសូមជម្រាបសួរប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការទស្សនានៅវីដេអូរបស់ Channel យើងជាបន្តទៀតបាទហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅមេរៀនថ្មីមួយទៀតតាក់ទងជាមួយនឹងការសិក្សាទៅលើបាទវេយ្យាករណ៍របស់ខ្មែរយើងជាបន្តហើយនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងលើកយកមេរៀនតាក់ទងជាមួយនឹងរបស់ក្រងមកធ្វើការសិក្សាបាទដោយយើងបានសិក្សារួចបងហើយនៅលើរបស់ទូលបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចយល់នៅរបស់ទូលទាំងអស់នោះបាទហើយបើសិនជាយើងអត់ទាន់ចេះនៅរបស់ទូលទេមកយើងនឹងពិបាកនៅក្នុងការសិក្សាទៅលើរបស់ក្រងបាទដូច្នេះគឺបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចេះរបស់ទូលគឺយើងអាចចូលសិក្សាទៅលើបាទនៅក្នុង Channel របស់យើងបានបាទដល់ឡាយដោយសារអីគឺដោយសារតែរបស់ក្រងគឺវាតាក់ទងជាមួយនឹងរបស់ទូលខ្លាំងមែនទែនដូច្នេះបើសិនជាបងប្អូនមិនទាន់បានចេះនៅរបស់ទូលទេយើងពុំអាចធ្វើការសិក្សាទៅលើមេធៀងឬក៏ទម្រង់នៃរបស់ក្រងបានឡើយណាបាទគឺយើងពិបាកក្នុងការយល់តែម្ដងដូច្នេះគឺទាមទារឲ្យបងប្អូនទាំងអស់គ្នាចេះនៅរបស់ទូលជាមុនសិនបាទឥឡូវនេះដើម្បីកុំឲ្យខាតពេលយើងបែរមកមើលទៅលើមេរៀនដែលតាក់ទងជាមួយនឹងរបស់ក្រងយើងវិញបាទនៅក្នុងមេរៀននេះគឺខ្ញុំនឹងបង្ហាញនៅចំណុចសំខាន់មួយចំនួនតាក់ទងទៅនឹងទី1ចំណុចទី1គឺនិយមន័យនៃរបស់ក្រងបាទហើយចំណុចទី2គឺប្រភេទនៃរបស់ក្រងបាទហើយពីរចំណុចនេះគឺជាចំណុចដែលសំខាន់នៅក្នុងការបាទសិក្សាទៅលើរបស់ក្រងនេះតែម្ដងដូច្នេះយើងចូលទៅកាន់ការសិក្សាទាំងអស់គ្នាបាទខ្ញុំនឹងធ្វើការអានជូននិងពន្យល់ទៅលើបាទនិយមន័យនៃរបស់ក្រងនិងប្រភេទនៃរបស់ក្រងបាទហើយយើងមើលទៅលើប្រភេទទី1គឺយើងអាចស្គាល់បែបណាប្រភេទទី2យើងអាចសម្គាល់បែបណាខ្លះបាទគឺយើងនឹងធ្វើការពន្យល់បងប្អូនទាំងអស់គ្នាអញ្ចឹងយើងមើលទាំងអស់គ្នានេះគឺជានិយមន័យបាទនេះគឺនិយមន័យនៃរបស់ក្រងបាទអញ្ចឹងយើងមើលយើងផ្ដោតអារម្មណ៍ឲ្យមែនទែនហើយក្នុងការសិក្សាគឺយើងដឹងហើយថាបើសិនជាយើងចូលចិត្តបើសិនជាយើងស្រឡាញ់មេរៀននេះខ្ញុំជឿជាក់ថាយើងមើលតែបន្តិចគឺយើងនឹងអាចយល់បាទហើយយើងផ្ដោតអារម្មណ៍ប្រមូលអារម្មណ៍ឲ្យបានល្អបាទយើងនឹងអាចចាប់បាននៅមេរៀននេះបាទអញ្ចឹងយើងមើលទៅគ្នាបាទរបស់ក្រងគឺជារបស់ដែលកាត់ឡើងពីរបស់រងចាប់ពីពីរឡើងទៅនៅបន្តគ្នាហើយឃ្លាទូលទាំងអស់អាចភ្ជាប់គ្នាដោយសារឈ្នាប់ចងឬដាក់បន្តគ្នាបាទអញ្ចឹងសូមអានជូនបងប្អូនសាទឡើងវិញរបស់ក្រងគឺជារបស់ដែលកាត់ឡើងពីរបស់រងចាប់ពីពីរឡើងទៅនៅបន្តគ្នាហើយឃ្លាទូលទាំងអស់អាចភ្ជាប់គ្នាដោយសារឈ្នាប់ចងឬដាក់បន្តគ្នាបាទអញ្ចឹងយើងមើលខ្ញុំសូមធ្វើការពន្យល់ទៅលើនិយមន័យរបស់យើងដែលហៅថារបស់ក្រងជារបស់ដែលកើតឡើងពីរបស់រងរបស់រងនេះគឺមានន័យថារបស់ដែលវាបាទជាធាតុផ្សំនៃរបស់ទាំងមូលគឺរបស់ធំរបស់យើងបាទគឺវាកើតពីរបស់រងអាចមាន1ឬក៏អាចមាន2បាទអញ្ចឹងមានន័យថាវាអាចចាប់ពី2បាទវាមានន័យថាវាចាប់ពី2ឡើងទៅបាទនឹងគឺរបស់ក្រងហើយពាក្យថាក្រងគឺមានន័យថាបញ្ចូលគ្នាបាទក្រងភ្ជាប់គ្នាបាទឬក៏បញ្ចូលគ្នា
មានន័យថាបញ្ចូលពីរបស់រងទី1ទៅកាន់របស់បាទរងទី2បាទហ្នឹងគេហៅថារបស់ក្រងឬក៏យើងអាចនិយាយងាយស្រួលបាទរបស់ក្រងគឺជារបស់ដែលកើតឡើងពីរបស់ទូលចាប់ពី2ឡើងទៅនៅបន្តគ្នាបាទឧទាហរណ៍ថាខ្ញុំថាខ្ញុំនិយាយថាគោរូហើយដកឃ្លាចាបយំបាទអញ្ចឹងមានន័យថាវាកើតឡើងពីរបស់រងទី1ហើយនឹងរបស់រងទី2បាទមានន័យអញ្ចឹងបាទគឺវាកើតឡើងដោយសារតែរបស់ទូលទី1និងរបស់ទូលទី2យើងអាចនិយាយថារបស់រងក៏បានរបស់ទូលក៏បានបាទអញ្ចឹងកន្លែងហ្នឹងអញ្ចឹងចាប់ពី2ឡើងទៅហើយរបស់ទាំង2ហ្នឹងគឺវានៅបន្តគ្នាដូចខ្ញុំនិយាយអញ្ចឹងគូរូបាទចាប់យំបាទអញ្ចឹងមានថាគូរូហ្នឹងគឺមួយរបស់ចាប់យំគឺមួយរបស់អញ្ចឹងវាកើតឡើងពីរបស់រងទី1ដែលរបស់រងទី1យើងគឺចាប់បាទគូរូណាគូរូហើយរបស់រងទី2យើងគឺចាប់យំគឺវានៅបន្តគ្នាបែបហ្នឹងអាហ្នឹងគេហៅថារបស់ក្រងហើយយើងមើលបន្តទៀតគឺយើងដល់ធំឃ្លាធំនេះហើយឃ្លាទូលទាំងអស់បាទឃ្លាទូលមានន័យថាឃ្លារបស់រងទី1ឬក៏របស់ទូលទី1របស់ទូលទី2ហ្នឹងវាអាចភ្ជាប់គ្នាមានន័យថាជួនកាលទៅរបស់ខ្លះវាអាចភ្ជាប់គ្នាបាទដោយឈ្នាប់ចងបាទឬក៏វាអាចភ្ជាប់ឬក៏វាមិនបាច់បាទភ្ជាប់គ្នាទេគឺគេដាក់វាបន្តគ្នាតែម្ដងបាទអញ្ចឹងដើម្បីកុំឲ្យអស់សង្ស័យបាទយើងចូលទៅមើលឧទាហរណ៍សិនហើយឧទាហរណ៍នេះគឺនៅក្នុងមេរៀននឹងយើងតែម្ដងគឺខ្ញុំអត់លើកនិយាយតែនឹងមាត់នឹងទេគឺយើងមើលទៅលើបាទអានេះគឺក្នុងនេះតែម្ដងបាទអញ្ចឹងគេថារបស់ក្រងគឺជារបស់ដែលកើតឡើងពីរបស់រងទី1បាទឬក៏របស់រងទី2ដែលសម្រាប់ដាក់នៅបន្តបន្តគ្នាបាទឬក៏ត្រូវប្រើនៅឈ្នាប់ចងបាទអញ្ចឹងយើងមើលរបស់ក្រងគឺជារបស់ដែលកើតឡើងពីរបស់រងចាប់ពី2ឡើងទៅយើងអាចនិយាយចឹងក៏បានណាឬក៏របស់ក្រងគឺជារបស់ដែលកើតឡើងពីរបស់ទូលចាប់ពី2ឡើងទៅនៅបន្តបន្តគ្នាឬក៏គេប្រើឈ្នាប់ចងបាទអញ្ចឹងយើងមើលអានេះគឺគេអត់មានប្រើឈ្នាប់ចងទេគឺវាកើតឡើងដោយរបស់រងទី1នេះត្រឹមណារបស់រងទី1កុសលការចេញពីចិត្តបុណ្យអញ្ចឹងអានេះគឺរបស់រងទី1ឬក៏យើងហៅថារបស់ទូលទី1ហើយនេះគឺរបស់រងទី2រឿងយើងហៅថារបស់ទូលទី2ណាបាទអញ្ចឹងយើងមើលអកុសលកើតពីចិត្តអាក្រក់បាទហើយមួយទៀតគឺចិត្តខន្តីនាំទៅកាន់សន្តិសុខអានេះគឺរបស់ក្រងទី3ឬក៏យើងហៅថារបស់រងទី3អញ្ចឹងរបស់ក្រងគឺជារបស់ដែលកើតឡើងពីរបស់ទូលឬក៏យើងហៅថារបស់រងដែលនៅបន្តបន្តគ្នាឬក៏យើងប្រើឈ្នាប់ចងអញ្ចឹងនៅក្នុងនេះរបស់ក្រងគឺវាមាន2ប្រភេទមកអញ្ចឹងយើងមើល2ប្រភេទឥឡូវខ្ញុំបញ្យលបងប្អូនទាំងអស់គ្នាទៅលើនិយមន័យគឺសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចយល់ហើយឥឡូវនេះយើងបែរមកមើលទៅលើប្រភេទនៃរបស់ក្រងវិញអញ្ចឹងការណាយើងយល់ទៅលើនិយមន័យគឺយើងអាចដឹងពីប្រភេទរបស់វាគឺគេបានបែងចែករបស់ក្រងជា2ប្រភេទបាទអញ្ចឹងរបស់ក្រងជា2ប្រភេទគឺទី1កនេះបាទគឺករបស់ក្រងប្រភេទទី1បាទដែលប្រភេទទី1នេះគឺគេប្រើឈ្នាប់ចងបាទនេះគឺឈ្នាប់ចងណាគឺគេសរសេរច្រឡំដាក់ឈ្នាប់ឃ្លា
បាទហើយស្អីគេគឺឈ្នាប់ឈ្នាប់ចងហ្នឹងបាទឈ្នាប់ចងគឺខ្ញុំបានធ្វើវីដេអូបង្ហាញបងប្អូនទាំងអស់គ្នារួចមកហើយបាទឈ្នាប់ចងមានន័យថាជាពាក្យចំណងសម្រាប់ចងពាក្យនិងពាក្យបាទឃ្លានិងឃ្លាលបះនិងលបះជាគូគ្នាបាទមានន័យថានេះយើងចងពីលបះរងទី1មកលបះរងទី2ឲ្យវាជាគូគ្នាណាបាទអញ្ចឹងដោយប្រើនៅបាទឈ្នាប់ចងអានេះគឺសេះច្រឡំណាគឺពុំមែនប្រើនៅឈ្នាប់ឃ្លាទេឈ្នាប់ឃ្លាផ្សេងពីឈ្នាប់ចងណាបាទឈ្នាប់ឃ្លាគឺជាអីបាទឈ្នាប់ឃ្លាគឺជាពាក្យដែលបង្កើតឃ្លារណបនៅក្នុងលបះផ្សំបាទអញ្ចឹងអានេះគឺច្រឡំហើយគេដាក់ច្រឡំណាអញ្ចឹងបងប្អូនទាំងអស់គ្នាប្រយ័ត្នប្រយែងមែនទែនមួយលបះសំទុះមួយឈ្នាប់ចងមួយទៀតឈ្នាប់ឃ្លាបាទខុសគ្នាអញ្ចឹងនៅក្នុងលបះក្រងដាច់ខាតគឺគេភ្ជាប់ពីលបះរងទី1មកលបះរងទី2ដោយឈ្នាប់ចងពុំមានឈ្នាប់ឃ្លាទេបាទអញ្ចឹងយើងឲ្យចាំកន្លែងហ្នឹងអញ្ចឹងយើងមើលឈ្នាប់ខ្ញុំបញ្យល់ដល់កន្លែងឈ្នាប់ឈ្នាប់ចងជាអីគឺជាពាក្យសម្រាប់ចងជាពាក្យចំណងសម្រាប់ចងពីលបះទៅលបះពីពាក្យទៅពាក្យឃ្លាទៅឃ្លាឲ្យជាគូគ្នាអញ្ចឹងយើងមើលនេះប្រភេទទី1របស់យើងគឺលបះក្រងប្រភេទទី1របស់យើងគឺវាមានអីគេវាមានឈ្នាប់ឈ្នាប់ចងគឺពាក្យតែហើយឈ្នាប់ចងមានពាក្យអីគេខ្លះបាទគឺយើងត្រូវចេះកន្លែងនឹងទៀតយើងត្រូវចងចាំថាឈ្នាប់ចងបាទឈ្នាប់ចងគឺមានពាក្យនឹងស្រអេណានឹងស្រអេកុំច្រឡំជាមួយនឹងស្រអើនឹងស្រអើគឺជាធ្នាក់បាទនឹងស្រអេគឺជាឈ្នាប់ចងឬបាទឬក៏ជាឈ្នាប់ចងពាក្យអីទៀតដែលជាឈ្នាប់ចងប៉ុន្តែពាក្យតែបាទពាក្យហើយក៏ជាឈ្នាប់ចងដែរបាទពាក្យអីចឹងពាក្យកាលណាពាក្យថែមទាំងបាទហ្នឹងហើយនឹងមានពាក្យផ្សេងផ្សេងទៀតបាទទាំងអស់ហ្នឹងគឺជាគេហៅថាឈ្នាប់ចងបាទគឺវាចងពីលបះទួលទី1ឬក៏គេហៅថាលបះរងទី1មកលបះរងទី2ឬក៏អាចមកទៅជាលបះរងទី3ទៅបាទភ្ជាប់គ្នាបន្តទៀតទៅបាទអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់អញ្ចឹងយើងមើលនេះគាត់ cancel តែបាទគាត់នៅតែប្រព្រឹត្តអំពើបាបអញ្ចឹងត្រឹមនេះត្រឹមយើងគូសនេះបាទគឺជាលបះរងទី1បាទអញ្ចឹងលបះរងទី1ហើយវាភ្ជាប់ដោយឈ្នាប់ចងបាទគឺពាក្យតែទៅកាន់របស់រងទី2គឺពាក្យថាគាត់នៅតែប្រព្រឹត្តអំពើបាបបាទអញ្ចឹងយើងរំលឹកនិយមន័យយើងវិញរបស់ក្រងគឺជាពាក្យដែលកើតឡើងពីរបស់រងចាប់ពី2ឡើងទៅនៅបន្តគ្នាបាទដែលឃ្លាទូលទាំងអស់នេះឃ្លាទូលបាទឃ្លាទូលនេះឃ្លាទូលបាទឃ្លាទូលទាំងអស់ភ្ជាប់ដោយសារតែឈ្នាប់ចងបាទអញ្ចឹងរបស់ក្រងទី1របស់យើងគឺវាឈ្នាប់ដោយសារជាប់គ្នាដោយសារតែជាប់ពីរបស់រងទី1មករបស់រងទី2ហើយសារតែឈ្នាប់ចងបាទឬដល់ពេលឬនេះគឺជាប្រភេទនៃរបស់ក្រងទី2របស់យើងអញ្ចឹងរបស់ក្រងរបស់យើងគឺមានពីរប្រភេទគឺប្រភេទ1គឺវាប្រើឈ្នាប់ចងបាទប្រភេទទី2គឺវាមិនចាំបាច់ប្រើនៅបាទឈ្នាប់ចងទេគឺវាដាក់បន្តគ្នាឬក៏គេហៅថាការប្រើនៅការដកឃ្លាឬក៏ប្រើសញ្ញាក្បៀសបាទសញ្ញាក្បៀសក៏បានដកឃ្លាក៏បានគឺមានន័យថាដាក់របស់រងទី1របស់រងទី2ចោតតតគ្នាមកឬក៏របស់ដាក់របស់ទូលតតគ្នាអាហ្នឹងគេហៅថារបស់ក្រងបែបប្រភេទទី2បាទឥឡូវនេះយើងមើលទៅលើប្រភេទទី1យល់សិនមកតែ
ខ្ញុំចង់បញ្យល់បងប្អូនទាំងអស់គ្នាអញ្ចឹងណាបាទឥឡូវនេះគឺយើងមើលឧទាហរណ៍ទី2ដើម្បីកាន់តែច្បាស់ទៅលើរបស់ក្រងទី1សិនបាទព្រះពុទ្ធតែងទេសនាប្រោសសត្វឬបាទដោះប្រស្នាទេទេវតាអញ្ចឹងព្រះពុទ្ធតែងបាទទេសនាប្រោសសត្វនេះគឺជារបស់រងទី1ឬក៏យើងហៅថារបស់ទូលទី1ដែលវាភ្ជាប់គ្នាដោយសារតែឈ្នាប់ចងឬណាឬនេះគឺគេលេងសរសេរអញ្ចឹងហើយគឺគេសេឬពេញតួណាបាទហើយយើងមើលរបស់រងទី2ឬក៏របស់ក្រងទី2ដោះប្រស្នាទេវតាបាទឬដោះប្រស្នាទេវតាអញ្ចឹងវាគេដាក់សញ្ញាខណ្ឌអញ្ចឹងយើងកុំភ្លេចមួយរបស់គឺស្មើនឹងមួយសញ្ញាខណ្ឌហើយវាភ្ជាប់ដោយឈ្នាប់ចពុំមែនឈ្នាប់ឃ្លាទេបាទយើងមើលឧទាហរណ៍ទី3បាទកូនល្អគោរពឪពុកម្ដាយនិងចិញ្ចឹមឪពុកម្ដាយចាស់ជរាបាទអញ្ចឹងរបស់ក្រងទី1របស់យើងឬក៏របស់រងទី1របស់យើងគឺពាក្យថាកូនល្អគោរពឪពុកម្ដាយនិងគឺជាឈ្នាប់ចងចិញ្ចឹមឪពុកម្ដាយចាស់ជរាគឺជារបស់រងទី1បាទអញ្ចឹងយើងមើលរបស់រងទាំងអស់នេះបាទគឺវាមានធាតុនៅក្នុងនឹងគឺមានកសោមនាមនិងកសោមកាយាចំពោះរបស់បាទរងទី1យើងបាទហើយវាភ្ជាប់ដោយឈ្នាប់ចងរបស់យើងតែបាទអញ្ចឹងនៅក្នុងរបស់រងទី1របស់យើងគឺមានធាតុនៅក្នុងនឹងគឺកសោមនាមគឺពាក្យគាត់បាទគាត់គឺជាសព្វនាមដែលទូជាកសោមនាមប្រធានបាទហើយកន្សិលនេះគឺជាកន្សោមកិរិយាហើយយើងពេលយើងគូសយើងគូសជាមេធាងបាទយើងតាងជាមេធាងនេះគឺយើងតាងទៅតាមបែបរបស់ទូលមកមានន័យថាម៉េចមិនមែនមានថាយើងគូសតែមួយកណាត់នេះទេគឺយើងគូសទាំងអស់មែនតែយើងប្របែករបស់ក្រងទី1ដូចទៅក្នុងរបស់ទូលអញ្ចឹងបាទហើយរបស់ក្រងទី2ឬក៏របស់រងទី2គឺយើងបែកប្របែកដូចគ្នាមានកសោមានកសោកិច្ចាតែយើងភ្ជាប់អាឈ្នាប់គ្នានៅកណ្ដាលនៃរបស់បាទអញ្ចឹងយ៉ាងណាយ៉ាងណាគឺយើងរងចាំទស្សនានៃការបាទគូសនៅបាទមេធាងទាំងអស់គ្នាបាទអញ្ចឹងអ្វីដែលសំខាន់នៅពេលនេះគឺយើងយល់ថាតើអ្វីជារបស់ក្រងហើយតើប្រភេទទី1និងប្រភេទទី2ខុសគ្នាដោយម្ដេចបាទអញ្ចឹងយើងមើលខ្ញុំរំលឹកបាទនិយមន័យសារឡើងវិញដើម្បីជាដដែលដដែលចុះដើម្បីឲ្យការយល់បាទអញ្ចឹងយើងមើលរបស់ក្រងគឺជារបស់ដែលកើតឡើងពីរបស់រងចាប់ពី2ឡើងទៅនេះរបស់រងចាប់ពី2ឡើងទៅអញ្ចឹងក្នុងនេះមានរបស់រងទី1និងរបស់រងទី2អញ្ចឹងគឺជារបស់ដែលកើតឡើងពីរបស់រងទី1នេះបាទហើយនឹងរបស់រងទី2មានន័យថាវាចាប់ពី2ឡើងទៅបាទអញ្ចឹងវាអាចមានតែមួយទេកណាវិមានតែរបស់រងទី1នេះមួយតែឯងគឺវាខ្លាយជារបស់ទូលហើយបាទហើយយើងមើលហើយឃ្លាទាំងអស់អាចភ្ជាប់គ្នាដោយសារតែឈ្នាប់ចងនេះវាអាចភ្ជាប់ដោយសារតែឈ្នាប់ចងឬក៏មិនមានឈ្នាប់ចងទេគឺវាដាក់បន្តបន្តគ្នាតែម្ដងណាកន្លែងនេះគឺមានន័យបែបហ្នឹងបាទហើយនេះគេហៅថារបស់រងទី1អានេះគឺឈ្នាប់ចងអានេះគឺរបស់រងទី2បាទអញ្ចឹងគឺយើងចូលទៅមើលនៅក្នុងចំណុចខគឺរបស់ក្រងប្រភេទទី2តើវាខុសគ្នាទៅលើរបស់ក្រងប្រភេទទី1យ៉ាងដូចម្ដេចបាទអញ្ចឹងយើងមើលគឺវាខុសគ្នាត្រង់ណាខ្ញុំសូមអាននៅឧទាហរណ៍នេះជូនបងប្អូនទាំងអស់គ្នាកុសលកើតមកពីចិត្តបុណ្យអកុសលកើតមកពីចិត្តអាក្រក់ខន្តីនាំទៅកាន់សន្តិសុខបាទអញ្ចឹងយើងមើលមួយកំណាត់នេះគឺមួយដកឃ្លានេះគឺជារបស់រងទី1ឯមួយដកឃ្លាកណ្ដាលនេះគឺជារបស់រងទី2បាទហើយចុងក្រោយគឺចិត្តខន្តីនាំទៅកាន់សេចក្ដីសន្តុចិត្តខន្តីនាំទៅកាន់បាទសន្តិសុខនេះគឺជារបស់រងទី3
មានន័យថាវាគឺជាល្បះតែកើតឡើងពីល្បះរងទីបាទពីល្បះរងបាទចាប់ពី2ឡើងទៅដោយវាមិនប្រើឈ្នាប់ចងនោះទេគឺវាកើតឡើងដោយសារការដកឃ្លាបាទនេះដកឃ្លាហើយបើសិនមកយើងអត់ចង់ដកឃ្លាចេះគឺវាមានអាចបន្ថែមពីលើនោះគឺគេប្រើសញ្ញាក្បៀសថាស្គាល់សញ្ញាក្បៀសណាគឺគេដាក់បាទកុសលកើតចេញពីចិត្តប៉ុណ្្យឹងគេក្បៀសបាទហើយអកុសលកើតចិត្តកើតចេញមកពីចិត្តអាក្រក់គឺគេក្បៀសមួយទៀតអញ្ចឹងអាហ្នឹងក៏បានដែរក៏ចាត់ទុកថាវាជាល្បះក្រងប្រភេទទី2ដូចគ្នាបាទវាអាចមានដកឃ្លាវាអាចមានក្បៀសបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហើយខុសគ្នាត្រង់ណាពីរហ្នឹងគឺខុសគ្នាត្រង់ថាល្បះក្រងប្រភេទទី1គឺមានប្រើនៅឈ្នាប់ចងឯល្បះក្រងទី2របស់យើងគឺពុំមានប្រើនៅឈ្នាប់ចងនោះទេគឺកើតឡើងដោយសារការដាក់បាទបន្តបាទល្បះរងទី1បន្តនឹងល្បះរងទី2បន្តមកល្បះរងទី3ហើយធាតុនៅក្នុងល្បះរងទី1ទី2ទី3ឬក៏ល្បះរងបន្តនោះគឺវាមានធាតុបាទគឺកន្សោមនាមបូកជាមួយនឹងកន្សោមគេកិរិយាវាដូចទៅនឹងល្បះទូលតែអញ្ចឹងបាទគឺមានន័យថាវាដូចទៅនឹងល្បះទូលតែម្ដងនៅក្នុងល្បះរងទី1ទី2ហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នានឹងចេះបាទនឹងយល់បាទហើយយើងមើលម្ដងទៀតទៅលើចំណុចខនេះខ្ញុំសូមបញ្ជាក់ទៅលើឧទាហរណ៍យើងគេថាបាទល្បះក្រងគឺជាបាល់អាកាសឡើងពីបាទល្បះរងចាប់ពី2ឡើងទៅបន្តគ្នាបាទអញ្ចឹងមានន័យថាវាចាប់ពី2ឡើងទៅហ្នឹងបាទល្បះរងទី2យើងហើយកន្លែងនេះគឺយើងចាប់អរងថាបាទវាអាចភ្ជាប់ដោយសារតែឈ្នាប់ចងអញ្ចឹងវាចូលទៅនឹងបាទប្រភេទនៃល្បះក្រងទី1តែល្បះក្រងទី2វិញយើងគឺដាក់បន្តគ្នាអញ្ចឹងមានន័យថាគឺវាអត់មានប្រើឈ្នាប់ចងទេណាកន្លែងនេះបាទគឺនៅក្នុងកន្លែងនេះណាបាទកន្លែងនេះគឺអត់មានប្រើបាទឈ្នាប់ចងទេអញ្ចឹងយើងសង្កល់បានត្រង់ហ្នឹងណាបាទអរគុណចំពោះការតាមដានទស្សនាហើយប្រសិនបើចូលចិត្តនៅការពន្យល់ដូចជាបាទការសិក្សានៅវិទ្យាករខ្មែរយើងបាទសូមជួយចុច like វីដេអូនេះហើយចុច subscribe ម្នាក់មួយផងដើម្បីទទួលបាននូវមេរៀនមុនគេបាទហើយប្រសិនបើមានការខុសឆ្គងត្រង់ពីពេចការពន្យល់មួយចំនួនដែលស្គមឆ្ងបាទគឺសូមអធិស្ឋានពីអ្នកសំណាក់ខ្ញុំបានផងបាទពីខ្ញុំបានផងហើយរៀមច្បងដូចជាលោកគ្រូអ្នកគ្រូផ្សេងផ្សេងបាទបើសិនជាមានបាទចំណុចខ្វះខាតរបស់ខ្ញុំគឺរិះគន់នៅក្នុងបាទខាងក្រោមនៃបាទ comment ខាងក្រោមមកបាទដើម្បីយើងកែលម្អទាំងអស់គ្នាបាទអរគុណសូមជម្រាបលាបាទជួបគ្នាក្នុងវីដេអូបន្តទៀត